បាទខ្ញុំបាទឈ្មោះមិនសនបាទជាអាចារ្យនៅក្នុងភូមិកោក្រៅនេះបាទបាទថ្ងៃនេះគឺខ្ញុំជាអាចារ្យគណៈកម្មការបាទមូលតិគ្នាជាមួយនឹងភូមិអនុភូមិដើម្បីរៀបពិធីឆ្លងចែកបាទហើយនឹងធ្វើពិធីឆ្លងភូមិបាទរដូវខែចូលឆ្នាំរួចហើយពេលដែលយើងស្រង់ព្រះយើងធ្វើឆ្លងនៅវត្តហើយជនដែលមានព្រះនៅក្នុងភូមិគឺយើងធ្វើនឹងសាលាឆោតទៀនបើមានព្រះនៅដូចអរបកនៅទីនេះគឺធ្វើតាំងនៅទីនេះបាទមានព្រះនៅកន្លែងណាគឺយើងអាចធ្វើនៅតាមភូមិបានដែរបាទកន្លែងនេះពីដើមមកជាចាស់ទុំផ្ដើមមកគេហៅថាអរបកប៉ុន្តែតាមពិតគឺជាព្រះទេបាទបាទឡើងអ្នកតាឡើងអុយតែងតឡើងនៅនេះអាចចាបើធ្វើតាមវត្តយើងធ្វើយកកំណត់យកថ្ងៃ8ឬថ្ងៃពេញបោបាទបើតាមភូមិយើងអត់មានកំណត់ទេពេលវេលាដែលសមស្របយើងអាចធ្វើទៅបានគឺយើងធ្វើបាទមានតាមភូមិទេបាទព្រោះថាថ្ងៃពេញបោថ្ងៃខែដាច់ថ្ងៃ8អុយនេះមានកម្មវិធីបន់ផ្សេងផ្សេងទៅលះហើយម្ចាស់នេះម្ចាស់កម្មវិធីរៀបនេះរងថ្ងៃអត់បានគឺជ្រើសយកថ្ងៃនេះដែរបាទកម្មវិធីនេះរយៈពេលតាមួយយប់មួយថ្ងៃទេបាទក្រុមកម្មវិធីនេះមានរៀបចំដោយតបន់យើងធម្មតាចុះឯងគឺមានរៀបចំសាលាធឿបាយស្រីហើយភូមិភ្នំខ្សាច់ហើយអាចមានភ្លេងបើយើងធ្វើយើងធឹកធំមែនតើទៅគឺអាចមានភ្លេងវងធំវងតូចប៉ុន្តែយើងអត់ទៅតាមថាបការយើងតែគឺយើងធ្វើទៅតាមតែតាកម្មវិធីចាប់ដើមគឺមានប្រសងជួនកាលបើយើងចង់មន់ប្រសងអាចមន់10អង្គឬក៏5អង្គ8អង្គតា9អង្គក៏តាមសមត្ថភាពអ្នកចាប់ដើមធ្វើនៅតើបាទអត់មានខុសផ្លែអីទេរៀបចំថាដូចតែចាស់ឯងតែខ្ញុំតែឃើញមកបាទចាស់ទីនេះទៅលាប់ចាស់បរមបរានផ្ដើមមកគឺអត់ថាចូលឆ្នាំរួចហើយគឺរៀបពិធីឆ្លងចែកឆ្លងចែកពូនភ្នំសាច់ស្រោចទឹកអយយតាចាស់ទុំម៉ែអោទានទៅលាប់តតគ្នាមកគឺចេះតែធ្វើបាទបាទបាទជាជនគឺរីទៅតាមផ្ទះតាមសមត្ថភាពអាចជួយតាមកម្លាំងសទ្ធាបាទអត់មានតន្ត្រោអត់មានអីទេបាទអត់អីទេក្នុងភូមិហើយពេលដែលខ្ញុំចូលទៅឃោសនាប្រាប់ទីបនគឺជួយតែបដាដែរខ្លះជួយមកមុនខ្លះមកជួយតាមក្រោយទៅបាទគ្រឿងដាប់ដែលយើងត្រូវរៀបមានច្រើនស្លាធឿបាយសៃក្រេវិធឿហើយមានរៀបចំបើអាចមានលទ្ធភាពធំក៏អាចរៀបបាយជ្រូកមកគូមិនមកគូទៅបាទប៉ុន្តែទៅតាដល់យើងនេះអត់ក៏ទៅតាមនោះដែរអត់ត្រូវទេបាទបាទឆ្នាំនេះវាមិនបានអត់បានគិតមុនបាទដល់ពេលតាអ្នកផ្ទះនៅបែកបែននេះឯងហើយក្នុងភូមិនេះឯងគិតចង់ធ្វើទៅខ្ញុំគិតប្រងសម្ពោធភូមិបាទប៉ុន្តែដល់គិតគិតណេះដែរទៅខ្ញុំក៏ចូលមកណេះទាំងអស់គ្នាគាត់ជិះធ្វើតាពិធីឆ្លងភូមិទៅក៏សម្ពោធភូមិនោះអត់បានធ្វើបាទទៅឆ្លងចែកត្រង់ព្រះតែម្ដងទៅជាមួយគ្នាក៏បានច្រើនលើកច្រើនដងបាទគុណភ្នំខ្សាច់ម្ចាស់បរមបរានមកតែងពូនភ្នំខ្សាច់គឺពូនដាច់កម្មដាច់ពីថាបាទទៅតាប្រាប់ពីមុនមកខាងនោះរៀបចំពិធីដើម្បីអញ្ជើញពួកទេវតាឲ្យកាត់បានដឹងបានលឺ
ឲ្យគាត់ចូលមកកាន់ក្នុងកម្មវិធីបន់នេះបាទជំនឿស័ក្តិសិទ្ធិប្រជាជនតែងមកបូជានេះពីមុនមកទៅថាដោយថាស័ក្តិសិទ្ធិណាក៏ពេលបន់ស្រន់បួងសួងមានកូនចៅឈឺស្កាត់អើយទៅចេះតែបន់ស្រន់ទៅចេះបាត់ទៅក៏ចេះតែជឿបាទពិធីពេលមនុស្សឈឺអើយទៅគេបញ្ចូលទៅក៏គេថាឃើញអើយឲ្យជាសះស្បើយទៅចេះតែបាត់ទៅចេះតែជឿតាមគ្នាបាទជាជនមានតែជឿពេលដែលដល់រដូវគឺធ្វើពិធីដោយតែចេះបាទមានតែច្រើនណាស់បន់ឆ្នាំចាតបាទក្នុងភូមិមានពិធីហៅថាឡើងមាសហើយពិធីឲ្យប្លង់សំសំកលាននៅដល់ខែបោះនោះបាទខែមាសយើងធ្វើពិធីនំបញ្ចកបាទអត់មានប្រកាសថ្មីទេមានយូរហើយបាទតគ្នាមកតាំងពីដូនតាបាទពេលខ្លះទៅដោយរឿងថងថយពេលខ្លះទៅជាប់លឹបបាទការអសាលិសេដ្ឋកិច្ចរាប់ជាជួនណា